ដំណឹងជ្រើសរើសកម្មករកម្មការិនីប្រធានក្រុមប្រធានផ្នែកនិងផ្នែកផ្សេងផ្សេងជាច្រើនពាន់នាក់។ អត្ថប្រយោជន៍ដែលទទួលបាន ប្រាក់ឈ្នួលគោលស្របតាមច្បាប់កំណត់ ប្រាក់សហុយធ្វើដំណើរនិងស្នាក់នៅ7ដុល្លារ ប្រាក់រង្វាន់ទៀងទាត់លុយព្រីន10ដុល្លារ ប្រាក់រង្វាន់ធ្វើការទៀងទាត់ផ្ដល់ដោយក្រុមហ៊ុនផ្ទាល់13ដុល្លារ ប្រាក់ស្នាដៃនិងមុខតំណែងសម្រាប់ប្រធានក្រុមនិងប្រធានផ្នែកពី50ដល់300ដុល្លារ ប្រាក់មុខជំនាញពី5ដល់50ដុល្លារ ប្រាក់រង្វាន់ផលិតភាពការងារប្រចាំខែពី1ដល់350ដុល្លារ ផ្ដល់លុយបាយបន្ថែមម៉ោង2000រៀល ប្រាក់បំណាច់ឆ្នាំ ប្រាក់អតីតភាព ប្រាក់កិច្ចសន្យា5% ទទួលបានការធានារ៉ាប់រងលើគ្រោះថ្នាក់ការងារ ថែទាំសុខភាព និងសោធននិវត្តន៍ពីបសស មានឱកាសឡើងមុខតំណែងប្រសិនបើបំពេញការងារបានល្អ និងមានឱកាសក្នុងការទទួលបានចំណេះដឹងថ្មីថ្មី។ លក្ខខណ្ឌនៃការជ្រើសរើស អាយុចាប់ពី18ឆ្នាំឡើងទៅ និងភ្ជាប់ឯកសារច្បាប់ដើម មានដូចជាអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរ រូបថត សម្បត្តិកំណើត សៀវភៅគ្រួសារ ប័ណ្ណបសស តម្រូវឲ្យមានសុខភាពមាំមួន បើមានបទពិសោធន៍និងជំនាញកាន់តែប្រសើរ។ អាស័យដ្ឋាន ផ្លូវជាតិលេខ4 គីឡូម៉ែត្រលេខ27 ភូមិកំពង់ឈើនាង ឃុំពើត ស្រុកអង្គស្នួល ខេត្តកណ្ដាល។ ជ្រើសរើសចាប់ពីម៉ោង7:00នាទី រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍។ បញ្ជាក់ ការដាក់ពាក្យចូលមកធ្វើការមិនតម្រូវឲ្យបង់ប្រាក់ឡើយ។ សម្រាប់ព័ត៌មានបន្ថែម សូមទំនាក់ទំនងលេខទូរស័ព្ទ096 50 58 556 070 65 24 33 093 50 47 47 សាកសួរបានក្នុងម៉ោងធ្វើការ។ សូមคลิกបន្តសម្រាប់បងប្អូនដែលកំពុងស្វែងរកការងារធ្វើបានទទួលដំណឹងនេះផង។